នាទីពិភាក្សាអក្សរសិល្ប ណាទីណាជាបឋមទូប្រាប់បង្គំខ្ញុំប្រកាសណាសូមអោនកាយក្រាបថ្វាយបង្គំចំពោះសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃនិយុត្តសម្តេចព្រះសង្ឃនិយុត្តរងសម្តេចព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់សូមចម្រើនពរសម្តេចទ្រង់ឯកឧត្តមអ្នកឧកញ៉ាលោកជំទាវអស់លោកលោកស្រីញាតិញោមស្រីប្រុសទាំងអស់ដែលកំពុងតែស្ដាប់វិទ្យុសូលីដា 108FM នៅក្នុងរាល់ឱកាសនេះណាថិតនៅក្នុងឱកាសនេះដែរខ្ញុំប្រកាសអាត្មាភាពភិក្ខុសុខធម្មភាសីបានចូលមកបំរើនៅសោតិន្ទ្រិយរម្យរបស់ប្រកាសនាប្រគុណម្ចាស់ញាតិញោមស្រីប្រុសទាំងអស់ដែលតែងតែតាមដាននៅកម្មវិធីទស្សនាទានអសរសាសដែលរៀបចំដោយសមាគមត្រួតត្រងការបោះពុម្ពនិងអប់រំហើយនៅក្នុងថ្ងៃនេះផងដែរកម្មវិធីទស្សនាទានអសរសាស្ត្រត្រូវនឹងនាទីអសរសិល្ប៍ដែលជារៀងរាល់សប្តាហ៍ជារៀងរាល់ថ្ងៃច័ន្ទខ្ញុំប្រកាសអាត្មាភាពតែងតែចូលខ្លួនមកបម្រើនៅសោតិន្ទ្រិយរម្យតាមរយៈនាទីអសរសាស្ត្រអសរសិល្ប៍នេះផងដែរគណៈហើយនៅក្នុងបន្ទប់ផ្សាយយើងនៅក្នុងថ្ងៃនេះគឺមានខ្ញុំប្រកាសអាត្មាភាពភិក្ខុសុខធម្មភាសីរួមជាមួយនឹងវត្តមានរបស់ព្រះមហាយ៉ាផោផងដែរណាសូមក្រាបថ្វាយបង្គំព្រះមហាយ៉ាផោគណៈគណៈសាធុលំចាស់គណៈហើយគណៈគុំចាស់ញាតិញោមស្រីប្រុសទាំងអស់នៅក្នុងថ្ងៃនេះយើងក៏មានប្រធានបទដើម្បីជជែកវិភាសាតេតិនទៅនឹងអសរសិល្ប៍ខ្មែររបស់យើងហើយយើងមើលទៅថាយុវវ័យបច្ចុប្បន្នគឺមានយុវវ័យមួយចំនួនក៏គាត់ប្រឡងនៅក្នុងថ្នាក់ណាប់ទុតិយភូមិដែលយើងឲ្យឈ្មោះហៅកាលពីសម័យមុនឲ្យឈ្មោះបាក់ឌុបយើងហៅទៅតាមភាសាបារាំងចឹងណាព្រះមហាយ៉ាផូណាហើយហៅបាក់ឌុបប៉ុន្តែមកសម័យបច្ចុប្បន្នគឺយើងហៅថាថ្នាក់ទុតិយភូមិណាហើយនៅក្នុងនោះផងដែរក៏យើងចែកចេញជាការប្រឡងនោះមាន2មានខាងវិទ្យាសាស្ត្រហើយនិងខាងសង្គមប្រសិនបើយុវវ័យក៏ដូចជាប្អូនប្អូនដែលជាសិស្សទាំងឡាយគាត់រើសទៅខាងវិទ្យាសាស្ត្រគឺគាត់មិនសូវខ្វល់ពីរឿងអក្សរសិល្ប៍ខ្មែរឬក៏អក្សរសាស្ត្រខ្មែរប៉ុន្មានទេក៏ប៉ុន្តែបើគាត់សិក្សាទៅខាងសង្គមបើថាជ្រើសយកខាងសង្គមគឺត្រូវសិក្សាទៅខាងអក្សរសិល្ប៍និងអក្សរសាស្ត្រប៉ុន្តែដោយពិតទៅទោះជាយើងរើសយកខាងវិទ្យាសាស្ត្រក៏យើងមិនអាចចោលអក្សរសាស្ត្រខ្មែររបស់យើងបានដែរពីព្រោះថាបើយើងសរសេរមិនត្រូវទៅតាមអក្សរាវិរុទ្ធទេឬក៏មិនត្រូវទៅតាមរចនាបថរបៀបបែបនៃការសរសេរទេក៏មិនអាចប្រឡងបានពិន្ទុល្អបានដែរអញ្ចឹងបងប្អូនដែលជាសិស្សនៅតាមវិទ្យាល័យទាំងឡាយដែលត្រៀមប្រឡងនៅខែប្រហែលខែខាងមុខទៀតនេះក៏បីយកចិត្តទុកដាក់ជាមួយនឹងអក្សរសិល្ប៍ខ្មែររបស់យើងហើយកម្មវិធីទស្សនា
ទស្សនាទានអក្សរសាស្ត្រដែលរៀបចំដោយសមាគមត្រួតត្រងការបោះពុំនិងអប់រំគឺតែងតែនាំយកប្រធានបទក៏ដូចជាណាមតិយោបល់ល្អល្អនិងសាស្ត្រាចារ្យដ៏ល្បីល្បីមានជំនាញផ្នែកខាងអក្សរសាស្ត្រអក្សរសិល្ប៍នេះដើម្បីមកជួយបង្ហើបបង្ហាញដល់យុវជនទាំងឡាយឲ្យយល់ច្បាស់អំពីអក្សរសាស្ត្រអក្សរសិល្ប៍របស់ជាតិយើងផងដែរណាជាមួយនឹងកម្មវិធីរបស់យើងនេះដែរប្រសិនបើប្រិយមិត្តដែលមានចំណាប់អារម្មណ៍ចង់ចូលរួមជាមួយនឹងនេតិអក្សរសាស្ត្រនេតិអក្សរសិល្ប៍នៅក្នុងថ្ងៃនេះអាចទំនាក់ទំនងមកប្រព័ន្ធទូរស័ព្ទ3ខ្សែទី1 099 998 108 023 67 98 108 010 22 11 និង08អញ្ចឹងកណ្ដាលកុំចាស់ញាតិញោមស្រីប្រុសទាំងអស់អាចបញ្ចេញមតិយោបល់តាមប្រព័ន្ធទូរស័ព្ទ3ខ្សែនេះបានណាហើយនៅក្នុងថ្ងៃនេះដែរខ្ញុំប្រកាសរណារអាត្មាភាពក៏មានរៀបចំជាប្រធានបទមួយដែលព្រះមហាយាភោជាវាគ្មិននៅក្នុងថ្ងៃនេះជាអ្នកបកស្រាយណាសម្រាយនៅសេចក្តីជូនទៅដល់កណ្ដាលកុំចាស់ញាតិញោមស្រីប្រុសទាំងអស់ហើយនៅក្នុងនោះផងដែរក៏កណ្ដាលកុំចាស់ញាតិញោមទាំងអស់អាចចូលរួមជាមតិយោបល់ឬក៏ថាមានទស្សនៈយ៉ាងណានៅក្នុងជុំវិញអសសិលខ្មែររបស់យើងទៅនឹងប្រធានបទមួយដែលយើងតែងតែនិយាយថាក្តៅសិរៈត្រជាក់ស៊ីជ្រៅកណាឌីនតើក្តៅសិរៈត្រជាក់ស៊ីជ្រៅនេះមានអត្ថន័យយ៉ាងណាដែរទៅពីព្រោះឲ្យយើងធ្លាប់ឮមកហើយតែតិនទៅនឹងយុវជនក៏ធ្លាប់ប្រើពាក្យនេះក៏ដូចជាចាស់ចាស់មួយចំនួនណាក៏គាត់តែងតែប្រើពាក្យនឹងផងដែរតើពាក្យថាក្តៅសិរៈត្រជាក់ស៊ីជ្រៅនោះមានអត្ថន័យយ៉ាងណាដែរអញ្ចឹងយើងនឹងជួបជាមួយនឹងព្រះមហាយាភោដែលព្រះអង្គនឹងបកស្រាយជុំវិញទៅនឹងប្រធានបទរបស់យើងនេះផងដែរហើយជាមួយនឹងការបកស្រាយរបស់ព្រះមហាយាភោនេះកណាគុបចាស់ញាតិញោមស្រីប្រុសទាំងអស់ក៏អាចចូលរួមជាមតិយោបល់នៅក្នុងប្រធានបទរបស់យើងនេះផងដែរណាអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់យើងជួបជាមួយនឹងព្រះមហាយាភោតែម្ដងទៀតណាណាសូមក្រាបថ្វាយបង្គំទៀតគណៈថ្វាយបង្គំលំចាណាណាជុំវិញនឹងប្រធានបទក្តៅសិរៈត្រជាក់ស៊ីជ្រៅនៅក្នុងថ្ងៃនេះណាមានអ្វីណាជាគំនិតយោបល់យ៉ាងណាសូមរដ្ឋនីនិមន្តគុណចាស់តែម្ដងគណៈសូមនិមន្តគណៈសូមអរគុណហើយជាបឋមខ្ញុំបកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមមួយលើដោយព្រះធរានុធិរៈគ្រប់ព្រះអង្គដែលព្រះអង្គអនុយមតាមដានស្ដាប់តាមដានតាមស្ដាប់កម្មវិធីរបស់សមាគមត្រួតត្រងការបោះពុំនិងអប់រំហើយក្នុងទីនេះក៏សូមនមស្ការក្រាបថ្វាយបង្គំចំពោះកណាគុណចាស់ព្រះមហាសុខធម្មភាសីកណាសូមក្រាបថ្វាយបង្គំណាហើយសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងឡាយផងដែរដែលនិយមតាមដានស្ដាប់កម្មវិធីទស្សនាទានអសសិលដែលជនិច្ចកាលហ្នឹងគឺញាតិញោមកណាគុណចាស់គ្រប់ព្រះអង្គជួបនឹងព្រះគុណចាស់ព្រះមហាប៉ែនវិបុលមួយលើដោយគុណចាស់ព្រះមហាសុខធម្មភាសីកណាតែដោយឡែកថ្ងៃនេះខ្ញុំប្រកាសណាមានឱកាសចូលរួមជាមួយប្រគុណម្ចាស់តែចូលរួមនោះស្រាប់តែម្ដងឬថាឲ្យធ្វើវាគ្មិននេះនឹងគឺដូចជាមួយយ៉ាងដែរខ្ញុំណាវាគ្មិនប៉ុន្តែវាគ្មិនខ្ញុំប្រកាសណាអាត្មានឹងគឺសូមអព្យាស្រ័យអភ័យទោសអំពីប្រគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមទាំងឡាយឲ្យហើយហើយព្រម
ហើយព្រោះថាបើនិយាយពីវាក្មិនហ្នឹងគឺពាក្យហ្នឹងខ្ញុំបកណាអាត្មាហ្នឹងមិនស័កសមអីទៅធ្វើវាក្មិនអីហ្នឹងទេគេថាទៀតអូបើអត់សូវបកកាយនិយាយណាវាក្មិនហ្នឹងអ្នកបកកាយនិយាយគុណចាស់ណាគេណាហើយដល់យើងអត់សូវបកកាយនិយាយធ្វើវាក្មិនគឺមិនសូវសមណាអ្នកបកត្រាយអ្នកចូលរួមអីធម្មតាអញ្ចឹងទៅណាហើយតកតងទៅនឹងខ្លឹមសារដែលប្រគុនម្ចាស់បានលើកឡើងមិញខ្ញុំណាបាននេះមកបានស្ដាប់ដែរណាកដៅស៊ីរៈត្រជាក់ស៊ីជ្រៅនឹងទឹកណាដូចជាបើនិយាយមកផ្លែតទៅដូចសាមញ្ញពាក្យហ្នឹងគុនម្ចាស់ណាវាសាមញ្ញហើយនៅគិតបន្តិចដូចជ្រៅក្រាន់បានដែរប្រកាសជាស៊ីជ្រៅមែនណាព្រះមហាសុខធម្មភាសីមិនស៊ីជ្រៅទេឆាន់ជ្រៅគុនចាស់ណាហ្នឹងហ្នឹងហើយក្តៅសានឆាន់រយៈរយៈឆាន់ជ្រៅហ្នឹងហើយនឹងឆាន់អីនេះហ្នឹងបែបឆាន់អីមិនដឹងណាហើយឆាន់អីបើព្រលឹមឡើងអត់ទាន់បានអីមកដល់វិទ្យុអីណាណាឆាន់រយៈរយៈហ្នឹងនឹងឆាន់អីហើយឆាន់ជ្រៅជ្រៅនឹងឆាន់អីដែរណាខ្ញុំណាអើតើតងនឹងសេចក្តីនេះប្រហែលជាពុទ្ធបរិស័ទលោកយាយលោកតាទាំងអស់បានស្វែងយល់ខ្លះខ្លះហើយហើយក៏ធ្លាប់ឮធ្លាប់ប្រើកន្លងមកដែរអទស្សនៈនេះយើងពិនិត្យមើលទៅមានទស្សនៈវិជ្ជាស៊ីជម្រៅមែនទែនហើយជាពិសេសគឺតកតងទៅនឹងស្រទាប់នៃអ្នកដែលមានតួនាទីក្នុងការដឹកនាំឬក៏កាន់ការងារអីនេះមួយណាពីព្រោះថាសេចក្តីនេះយើងអាចលើកឡើងជាពីរចំណុចខ្ញុំកាណាសូមលើកឡើងជាពីរចំណុចកាណាតកតងទៅនឹងខ្លឹមសារក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅចង់លើកឡើងតាមបែបអដ្ឋានុរូបនិងអដ្ឋបដិរូបមានន័យថាចង់លើកឡើងតាមន័យត្រង់និងន័យធៀបនឹងប្រគេនជូនញាតិញោមចំពុទ្ធបរិស័ទដើម្បីបានពិចារណាញាតិញោមបានដឹងហើយនឹងចេះហើយប្រគុណម្ចាស់អីដឹងហើយប៉ុន្តែចង់ចែកណោះបងប្អូនយើងមួយចំនួនទៀតដែលលោកមិនទាន់បានស្វែងយល់តកតងទៅនឹងសេចក្តីនឹងជាពិសេសគឺទស្សនវិជ្ជារបស់ខ្មែរយើងដែលលោកបានបំផុសលើកឡើងក្នុងការផ្ដល់ពុទ្ធិឲ្យប្រជាពុទ្ធបរិស័ទយើងសិក្សាស្វែងយល់ក៏ដូចជាយកមកដើម្បីអបស្ទប់អបរំណាសន្តានចិត្តរបស់ខ្លួននឹងឲ្យល្អប្រពៃកណាទៀតតកតងទៅនឹងអដ្ឋានុរូបមានន័យថានៃត្រង់ហ្នឹងគុនចាស់ណាខ្លឹមសារដែលលើកមកត្រង់ក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅហ្នឹងបើយើងនិយាយអំពីមហូបណាឥឡូវលើកឡើងនិយាយពីមហូបមកមុខចុះណាដែលធ្វើមហូបអីអើល្អអីឆ្ងាញ់អីគេទេវាគាត់ថាធ្លាប់ឆាស្ងោហើយណាទៅរៀនណាចឹងលើកពីមហូបចាស់មហូបអាហារទាំងឡាយណាដែលក្តៅគុណចាស់សង្កេតមើលក្តៅលើកពីឆ្នាំងមកក្តៅក្តៅហ្នឹងគេហូបបានតិចតិចកណាទៀតហូបបានតិចតិចហ្នឹងត្រង់ថាសើសើដោយសារមហូបវានៅក្តៅកណាទៀតហ៊ានដួសដាក់ព្រឹបព្រឹបមិនកើតណាឲ្យក្តៅយើងមិនអាចលូកឲ្យទៅជ្រៅហើយដួសមកជ្រៅមិនអាចលូកបានជ្រៅទេលូកដៃទៅទេក៏មិនអាចលូកទៅជ្រៅលូកសព្រាយកមកដួសឲ្យចង់ថាបើថាចង់ថាលូកឲ្យបានដល់បាតចានហ្នឹងក៏មិនអាចទេគាត់ចាណាហូបក្តៅណាស់ដួសបន្តិចតិចមកហូបចុកសឹមទៅបន្តិចតិចទៅមិនអាចលូកជ្រៅបានទេពោះវាអាចបើយើងលូកជ្រៅទៅវាអាចយកមកឆាន់អីយកមកឆាន់ញាតិញោមអាចយកមកហូបពិសាអញ្ចឹងទៅអាចរលាកមាត់អីចឹងណា
ចង់និយាយថាយើងអាចលូកជ្រៅបានតែលោកម្ចាស់ប៉ុន្តែយើងមិនអាចថាលូកជ្រៅនឹងវាក្តៅយើងមិនអាចយកមកញ៉ាំបានភ្លាមភ្លាមឬក៏ថាបានភ្លាមភ្លាមនឹងឯងហើយទោះបីជាចង់លូកជ្រៅឲ្យវឹបទៅវាក្តៅដៃដែរណាគុនចាណាអញ្ចឹងហើយត្រូវលូកព្រាលូកណាបើយកលព្រាលូកយើងលូកបានសាសាទូដូចដូសជ្រៅយកមកហប់បានពិសាបានតែបន្តិចតិចលើលើនឹងពីព្រោះអាចលីមកនឹងខ្ញុំគណាចង់អវយលតាមអត្តន័យមួយថាអត្ថានុរូបគឺន័យត្រង់គឺន័យត្រង់អញ្ចឹងហើយចុះអានឹងក្តៅចំពោះពាក្យថាក្តៅយើងវាក្តៅយើងអាចហប់វាបានច្រើនឬក៏អីបានទេប៉ុន្តែចុះបើក្តៅស៊ីរាក់អានឹងយើងស៊ីបានរាក់រាក់រាក់អញ្ចឹងចុះបើក្តៅស៊ីត្រជាក់ស៊ីជ្រៅវិញត្រជាក់ស៊ីជ្រៅវិញមកហូបនឹងតដែលគាត់ចាស់ត្រជាក់នឹងធម្មតាយើងគេហូបបានច្រើនគេអាចលូកជ្រៅបន្តិចទៅក៏បានព្រោះវាត្រជាក់យើងអាចហូបលឿនអីបានល្អប្រសើរគាត់ចាស់ណានឹងតាក់តងទៅនឹងខ្លឹមសារនៃមកហូបអញ្ចឹងនិយាយតាក់តងទៅនឹងការហូបចុកពិសាហ្នឹងគេជាញាតិញោមពុទ្ធបរិស័ទបានជ្រាបនឹងយល់នៃសេចក្តីនេះប៉ុន្តែគាត់ចាស់យើងនៅធ្លាប់និយាយពាក្យមួយទេថាប្រសិនណាបើបាយក្តៅមកហូបក្តៅគេថាពិសាឆ្ងាញ់កណាទៀតណាពិសាឆ្ងាញ់ក្នុងន័យនេះក្តៅនេះក៏មិនមែនក្តៅរហូតដល់យើងហូបមិនកើតដែរកណាទៀតណាមានន័យថាយើងហូបបានពិសាបានញ៉ាំបានវាតិចអ៊ុនអ៊ុនវានៅក្តៅបន្តិចតិចវាមិនមែនលក្ខណៈក្តៅខ្លាំងដែលយើងហៅថានៅក្តៅហ្នឹងវាឆ្ងាញ់មកហូបខ្លះវានៅក្តៅហ្នឹងក៏ឆ្ងាញ់មកហូបខ្លះក៏នៅក្តៅហ្នឹងក៏ពិសាអត់កើតដែរក្នុងន័យនៃសុភាសិតខ្មែរយើងនេះដែលបានលើកឡើងហ្នឹងចង់និយាយអញ្ចឹងទេតកតងទៅនឹងអត្ថានុរូបគឺន័យត្រង់តែដោយឡែកប្រសិនណាបើយើងបកស្រាយតាមអត្តន័យជាអត្ថបរិរូបទៅវិញគឺនៃប្រៀបធៀបនិងនៃប្រៀបធៀបពុទ្ធបរិស័ទទាំងឡាយចង់និយាយដល់ទង្វើទាំងឡាយរបស់មនុស្សប្រុសស្រីរបស់យើងហ្នឹងគេថាទង្វើទាំងឡាយដែលប្រកបដោយភ្លើងកំហឹងវាបានផលតិចជាងទង្វើទាំងឡាយដែលប្រកបដោយសេចក្តីស្ងប់ស្ងៀមនឹងអញ្ចឹងគេចង់ផ្ដល់ពុទ្ធិមួយដល់ប្រជាពុទ្ធបរិស័ទថាទង្វើទាំងឡាយរបស់យើងដែលប្រកបដោយកំហឹងគឺការខឹងក្រោធនឹងវាទទួលផលបានទង្វើដែលប្រកបដោយសេចក្តីស្ងប់ស្ងៀមគឺមានខន្តីខ្ពស់ណាមដែលខ្មែរយើងលើកមួយទៀតនោះថាកុំជាមនុស្សត្រជាស្រាលកណ្ដាលមនុស្សត្រជាស្រាលនឹងហើយដែលយើងចង់និយាយថាក្តៅសិរៈស្រាលពេកស្ដាប់ឮអីបន្តិចមកឆាប់ប្រតិកម្មឆាប់ខឹងឆាប់ក្រោធនឹងហើយដែលលោកចង់បង្ហាញអំពីសេចក្តីនៃសុភាសិតនេះកណ្ដាលបើយើងនិយាយទៅក្តៅសិរៈនឹងចង់និយាយលោកចង់អប់រំដល់មនុស្សទាំងឡាយថាកុំឲ្យប្រញាប់ខឹងណាកុំឲ្យប្រញាប់ខឹងឲ្យចេះទប់ចិត្តសង្កត់ចិត្តរបស់យើងនឹងឲ្យបានល្អណាពីព្រោះថាយើងឆាប់ឆេវឆាវខ្លឹមសារការងារក៏ដូចជាកិច្ចការទាំងឡាយរបស់យើងវាត្រូវការពេលវេលាពិចារណាឲ្យស៊ីជម្រៅណាឲ្យបានយូរណាវាត្រូវខូចខាតតាមរយៈទង្វើដែលយើងឆាប់ខឹងក្រោធនឹងឯងណាខូចខាតអញ្ចឹងកាលណាបើយើងឆាប់ប្រតិកម្មឆាប់ប្រតិកម្មតបវាបណ្ដាលឲ្យខូចកិច្ចការទាំងឡាយនោះដល់ពេលខូចកិច្ចការវាអត់បានស៊ីជម្រៅកិច្ចការនឹងវាទទួលបានផលមកវិញតិចតួចណាតិចតួចចំណែកឯត្រូវជាស៊ីជ្រៅវិញយ៉ាងម៉េចគុំចាគណៈចង់បង្ហាញថាកាលណាបើមនុស្សដែលមានចិត្តស្ងប់
មនុស្សដែលមានចិត្តធ្ងន់ណាចិត្តធ្ងន់មនុស្សនោះធ្វើការអីទោះបីតូចក្តីតិចក្តីរមែងទទួលបានផលច្រើនមិនខ្លឹមសារចង់បញ្ជាក់ចឹងទេចង់បញ្ជាក់ថាត្រកដៅស៊ីរះត្រជាក់ស៊ីជ្រៅនឹងចង់ហាមឃាត់ក៏ដូចជាអប់រំដល់មនុស្សទាំងឡាយថារាល់ទង្វើទាំងឡាយរបស់យើងដែលប្រកបដោយកំហឹងវាទទួលបានផលតិចតួចណាស់មិនដូចទង្វើទាំងឡាយដែលប្រកបដោយសេចក្តីស្ងប់និងប្រកបដោយសន្តានចិត្តយើងនៅជ្រះឆ្លាស់ល្អប្រកបដោយចិត្តដែលបានពិចារណាមានការមានវិលាសំគួរមួយក្នុងលទ្ធផលទុបីការងារនឹងតូចក្តីធំក្តីនឹងទទួលបានផលល្អប្រសើរក្នុងន័យនេះពុទ្ធបរិស័ទទាំងឡាយសូម្បីតែក្នុងខ្លឹមសារធម៌អារបស់ព្រះសម្មាសម្ពុទ្ធក៏មានបញ្ជាក់ច្រើនដែរតកតងទៅនឹងសេចក្តីនឹងដែលតកតងទៅនឹងក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅនឹងគឺលោកលើកថាកុំឲ្យខឹងនឹងអកោធេនៈនឹងកុំឲ្យយើងខឹងក្រោតកុំឲ្យយើងខឹងក្រោតព្រោះថាប្រការដែលខឹងក្រោតនឹងមិនមែនអន្តរាយតែខ្លួនយើងម្នាក់ទេណាមិនមែនអន្តរាយម្នាក់ទេខ្ញុំចាស់អន្តរាយដល់ខ្លួនផងគ្រួសារផងសង្គមជាតិផងពិភពលោកទាំងមូលផងកណាខ្លឹមសារខ្លីប៉ុណ្ណឹងខ្ញុំកណាលើកឡើងសង្ខេបប៉ុណ្ណឹងខ្ញុំថាពុទ្ធបរិស័ទទាំងឡាយបានស្ដាប់បានពិចារណាស្វែងយល់នឹងសេចក្តីនេះហើយទុកពេលវេលាដើម្បីឲ្យគាត់បានជើញចូលរួមផងគណៈសូមអរគុណគណៈអរគុណខ្លាំងណាស់ចំពោះព្រះមហាយភោដែលបានចូលរួមបញ្ចេញជាមតិយោបល់នៅក្នុងពាក្យថាក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅឥឡូវនេះដើម្បីធ្វើឲ្យកម្មវិធីយើងកាន់តែមានភាពច្បាស់លាស់ទៅទៀតសូមទទួលប្រព័ន្ធទូរស័ព្ទប្រិមិត្តដែលគាត់ណាកំពុងតែហៅចូលមកមានច្រើនប្រព័ន្ធណាអញ្ចឹងសូមអនុញ្ញាតដើម្បីនឹងទទួលប្រព័ន្ធណា010គុតណាប្រព័ន្ធ010គុតមួយសិនណាអីយ៉ាអាឡូសូមចម្រើនពរស្ដាយកណ្ដាលខាងខ្ញុំកណ្ដាលកំចាត់គ្រប់អង្គស៊ីសារ៉ាបាទបាទសូមអនុញ្ញាតដើម្បីនឹងស្គាល់ឈ្មោះផងបងណាខ្ញុំកណ្ដាលលេខសង្ឃ018កញ្ចា018អូនប្រុស018បាទអឺនៅជុំវិញជាមួយនឹងប្រធានបទដែលថាក្តៅស៊ីរៈតជាស៊ីជ្រៅនៅក្នុងនេះតើបងអូននឹងមានអ្វីដើម្បីនឹងចូលរួមបើចឹងអាចចូលរួមបានបើឬក៏មានអ្វីដើម្បីនឹងសាកសួរបន្ថែមសូមអញ្ជើញបើកណ្ដាលចំពោះប្រធានបទនេះខ្ញុំប្រកាសណាខ្ញុំបានចាប់អារម្មណ៍មែនទែនដោយសារតែពាក្យធ្លាប់លើជារឿយរ៉េតកូនចាស់តែអត់ដឹងថានៃធៀបឬក៏នៃត្រង់យ៉ាងម៉េចទើបប្រគុណម្ចាស់ព្រះមហាបានមានទិដ្ឋារដីកាមិញហ្នឹងធ្វើឲ្យខ្ញុំកណាច្បាស់ហើយដល់ពេលដែលប្រគុណម្ចាស់បានលើកឡើងទៅខ្ញុំបកណាក៏មានចំណាប់អារម្មណ៍ថាប្រសិនបើយើងធ្វើអ្វីមួយដោយមិនមានខន្តីនោះគឺអត់សូវបានសុវត្ថិទេប្រគុណម្ចាស់ច្រើនតែទទួលនូវភាពបរាជ័យអញ្ចឹងដូចព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ក៏សម្ដែងថាខន្តិបរមង្គតោទិដ្ឋខានអំណត់ជាសេចក្ដីអត់ទៅតបធម៌ដល់ឥដាមអញ្ចឹងគេធ្វើយ៉ាងម៉េចដើម្បីឲ្យខន្តិរបស់យើងហ្នឹងស្ថិតនៅក្នុងអាយុបេះដូងរបស់មនុស្សម្នាក់ម្នាក់តើអ្វីខ្លះគឺជាសេចក្ដីខន្តិហ្នឹងហើយប្រគុណម្ចាស់ព្រះអង្គបានសម្ដែងមិញថាបើខ្វះធម៌ខន្តិក៏វាអត់មានអ្វីដែលយើងសម្រាប់ថាទោះបានជោគជ័យណាអញ្ចឹងពាក្យសំខាន់ទៅអាម៉ាត់ហ្នឹងសំដៅខ្ពស់មែនទែនដែលខ្ញុំប្រកាសថាខ្ញុំបាទជាករាវាសហ្នឹងក៏មានសេចក្តីខន្តីក្នុងនាម
ព្រះគុណម្ចាស់ជាភេទជាបព្វជិតហ្នឹងក៏មានសេចក្តីខន្តីអញ្ចឹងប្រសិនបើពិភពលោកមានសេចក្តីខន្តីដូចគ្នានឹងខ្ញុំកណាចាគិតថាល្អហើយខ្ញុំកណាមានតែប៉ុណ្ណឹងខ្ញុំកណាអរគុណណាស់ចំពោះគុណម្ចាស់ដែលលើកប្រធានបទនេះដែលទោះបីជាខ្ញុំកណាធ្លាប់ឮពាក្យនេះជារឿយៗក៏ប៉ុន្មានក៏មិនដែរអត់ស្ូវយល់អំពីអត្ថន័យប៉ុណ្ណាទេអញ្ចឹងខ្ញុំប្រកាសសូមប្រគេនពរដល់ប្រគុណចាស់ទាំងពីរព្រះអង្គព្រមទាំងអស់លោកស្រីព្រះមរិកកំពុងស្ដាប់ទាំងអស់សូមឲ្យមានសុខភាពល្អវិញបងហើយសូមខ្ញុំអរគុណសូមសែងគុំលាវិញបាទបាទអរគុណចំពោះប្អូនប្រុស018ប៉តែងតែមានវត្តមានដើម្បីនឹងចូលរួមនៅក្នុងកម្មវិធីយើងជារៀងរាល់សប្ដាហ៍ផងដែរដែលគាត់តែងតែយកចិត្តទុកដាក់ស្ដាប់នៅក្នុងកម្មវិធីរបស់យើងបាទហើយឥឡូវនេះដើម្បីនេះសូមទទួលប្រព័ន្ធទូរស័ព្ទយើងបានមួយខ្សែទៀតសិនគឺណាប្រព័ន្ធ016បាទអាឡូពីកម្មវិធីសូមចម្រើនបងអាយ៉ាសូមអធិស្ឋានអាយ៉ាណាសូមអធិស្ឋានផងដែរដល់ប្រិមិត្តរបស់យើងដោយសារតែគាត់នៅរៀងណែនៅចិត្តវិទ្យុពេលរៀងកង់មកចូលក្នុងកម្មវិធីរបស់យើងអញ្ចឹងសូមម្ដងទៀតអាឡូសូមចម្រើនបងអសូមអធិស្ឋានផងដែរដល់ប្រិមិត្តអាចនៅឲ្យឆ្ងាយពីវិទ្យុបន្តិចអញ្ចឹងកម្មវិធីយើងមិនអាចទទួលប្រព័ន្ធទូរស័ព្ទនឹងបានទេដោយសារតែយើងបើកទៅគឺសំឡេងកង់ចូលមកវិញតែម្ដងបើអញ្ចឹងសូមអនុញ្ញាតដើម្បីបិទវិទ្យុឬក៏ថានៅឆ្ងាយពីវិទ្យុដើម្បីខ្ញុំកណាត្មាអាចទទួលប្រព័ន្ធទូរស័ព្ទបានបើអញ្ចឹងសូមម្ដងទៀតបងអាឡូអូអត់ទេកូនមេក្រូចាស់ពេញមុខផ្ទះហើយអញ្ចឹងសូមអធិស្ឋានផងមិនអាចទទួលបានទេដោយសារតែសំឡេងមីក្រូគឺខ្លាំងពេកណាសូមអនុញ្ញាតអធិស្ឋានទៅដល់ញោមប្រុសផងប្រហែលជាញោមប្រុសខាងណាគាត់តែងតែចូលរួមដែរសូមអធិស្ឋានផងអត់មានលេខកូដអញ្ចឹងទៅអត់បានចាំឈ្មោះរបស់គាត់ប៉ុន្តែស្គាល់សំឡេងញោមប្រុសនឹងអាយុ80ហើយណាគាត់មានណាការចេះដឹងច្រើននៅក្នុងនឹងប៉ុន្តែដោយសារតែមកក្រូនៅជុំវិញផ្ទះហ្នឹងมันអាចទទួលប្រព័ន្ធទូរស័ព្ទគាត់បានទេព្រោះឮពេញវិទ្យុតែម្ដងมันអាចនិយាយគ្នាកើតបើបើហើយណាយើងងាកមកចូលប្រធានបទយើងវិញគឺក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅអញ្ចឹងដូចជាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមស្រីប្រុសទាំងអស់បានស្ដាប់ការបកស្រាយរបស់ព្រះមហាយាភូមកអំបញ្ញមិញហើយគឺពាក្យថាក្តៅនេះគឺយើងបើយើងប្រៀបធៀបទៅនឹងសម្លឬក៏ថាយើងប្រៀបធៀបទៅនឹងបបរព្រោះចាស់ចាស់គាត់ងាយយល់ជាងបបរប្រសិនបើយើងហូបឲ្យជ្រៅបើន័យថាយើងចោកសព្រាចូលទៅឲ្យជ្រៅយើងយកមកហូបនៅពេលដែលយើងដួសភ្លាមនឹងគឺយើងមិនអាចហូបបានទេដោយសារតែវាក្តៅតែម្ដងប៉ុន្តែបើយើងដួសសើនៅខាងលើនឹងឯងគឺយើងអាចញ៉ាំបានផ្លុំតែបន្តិចទៅគឺយើងអាចញ៉ាំបានតែម្ដងដោយសារតែបបរហ្នឹងវាត្រជាក់ហ្នឹងឥឡូវណាអញ្ចឹងប្រិមិត្តទាំងឡាយអាចណាព្យាយាមហៅចូលមកម្ដងទៀតណាដោយសារតែប្រព័ន្ធទូរស័ព្ទយើងកំពុងតែនៅរង់ចាំជាមួយនឹងប្រិមិត្តទាំងអស់ហ្នឹងហើយអញ្ចឹងការញ៉ាំហូបបបរអីហ្នឹងគឺយើងហូបបានលើប៉ុន្តែយើងមិនអាចដួសជ្រៅទៅបានទេណាអញ្ចឹងខ្ញុំកណាសូមអនុញ្ញាតដើម្បីនឹងទទួលប្រព័ន្ធទូរស័ព្ទមួយខ្សែទៀតណាដែលគាត់បានហៅចូលមកកម្មវិធីរបស់យើង
អកង់ទៀតហើយគាត់ដាក់បើកឡើងកង់តែម្ដងអញ្ចឹងសូមនៅឲ្យឆ្ងាយពីវត្ថុបន្តិចណាសូមអធិស្ឋានអញ្ចឹងសូមអនុញ្ញាតដើម្បីទទួលម្ដងទៀតអឺ Alo សូមចម្រើនពរបាទអាញោមអាចនៅឆ្ងាយពីវត្ថុបន្តិចញោមណាឬក៏អាចបិទវត្ថុតែម្ដងក៏បានដែរយើងអាចស្ដាប់តាមទូរស័ព្ទទៅក៏បានដែរបាទឬក៏នៅឲ្យឆ្ងាយបាទអញ្ចឹងសូមម្ដងទៀតបាទបាទសូមចម្រើនពរគណាខ្ញុំចាស់ហើយបានស្បាប់មកតាំងពីកំបងមកថាបងចាស់យកធោះបានដបបកស្រៃអានក្បោះក្បាយគេថាល្អគឺថាពេញចិត្តខ្ញុំម្ចាស់ហើយគាត់ថាខ្ញុំចាស់ក៏អាចយល់ពីនេះបានទៅយូរមកហើយដល់ឡែកខ្ញុំម្ចាស់ចង់មានយល់ថាអុយមានអ្នកខ្លះនោះថាបើក្បៅគាត់ថាក្នុងគ្រួសារមួយគ្រួសារខ្លាំងគាត់ថាឪពុកម្ដាយក៏ដោយបងប្អូនហើយចំណាធំឆាំងគេហៅថាពីប្រេងខ្លាំងបាទបាទសូមតាងដាក់កូនឯងថាកូនធ្វើខុសអីមួយអីចឹងទៅប៉ុន្តែចិត្តគាត់ស្រឡាញ់ទេស្រឡាញ់កូនស្រឡាញ់ចៅជួយកូនចៅឲ្យរៀនសពគ្រប់ឬជួយបងប្អូនញាតិមិត្តនិស័យក្រអីមករៀនជួយសពគ្រប់ហើយដល់ណៃហ្នឹងមានថាក្នុងផ្ទះហ្នឹងវាមានថាម្ដាយនីងចាឬបងប្អូនផ្សេងទៀតមកនៅហ្នឹងគាត់ថាផ្អែមប្រហែមតិចទុនធុនអញ្ចឹងប៉ុន្តែកំបាំងមុខគាត់ថាចាក់រុកចាក់ស្គីលចន្ទានឈ្នានេះអីចឹងទៅចាអានឹងអាចចូលក្នុងប្រភេទក្តៅស៊ីរាក់ធាក់ស៊ីជ្រៅបានទេបងរឿងចាក់រុកគេឲ្យគេឆ្លោះគ្នាអីចឹងញោមណាចាចាក់រុកដូចថាបុគ្គលមួយនេះជាមួយគ្នាគ្នាល្អទេប៉ុន្តែបើម្នាក់គេនឹងថាចង់បានមុខមាត់អែបអបនឹងម្ចាស់ផ្ទះនឹងអ្នកអាណាព្យាបាលហ្នឹងថាម្នាក់នោះហ្នឹងអាក្រក់ជាងមួយជាងមួយហើយអញ្ចឹងទៅធ្វើឲ្យវិញម្ចាស់ផ្ទះហ្នឹងធ្វើបាបអ្នកនេះអ្នកនេះល្អហ្នឹងអ្នកនៅក្នុងផ្ទះហ្នឹងបើមកតាមប៉ុន្តែម្ចាស់ផ្ទះហ្នឹងគឺថាអើយគាត់មកលោឡានអញ្ចឹងតែគាត់ចិត្តល្អទេបាទបាទគាត់ចិត្តល្អទេមានអីឲ្យញ៉ាំទាំងអស់អញ្ចឹងទៅឲ្យលុយសរៀងទៅសោតអញ្ចឹងហើយអប់រំឲ្យល្អប៉ុន្តែដោយសារតែមកតែប្អូនម្នាក់ទៀតហ្នឹងផ្អែមហែមអញ្ចឹងតែមានចិត្តអាក្រក់អាប្រហែលថាបដោះបដាហ្នឹងនាំអាទៅរោស៊ីឬថាកាត់ដេកកាត់អីហ្នឹងនាំអាទៅខុសទៅខលអីហ្នឹងផ្សេងទៅលុយដាក់ទៅហើយនាំអាចាក់រុកចាក់ស្គីលអីអញ្ចឹងតែថាមនុស្សហ្នឹងអត់ល្អចឹងមួយដើម្បីមុខបាត់ខ្លួនឯងចឹងបងបាទបាទបាទខ្ញុំកណាចង់ទទួលបងថាតើពាក្យហ្នឹងអាចទៅចូលក្នុងក្តៅទីធាក់ស៊ីជ្រៅហ្នឹងដែរទេបងបាទបាទបាទចាំអត់មកប្រគេនទៅព្រះមហាយាភោដើម្បីនឹងបកស្រាយជូនញោមមានអ្វីដើម្បីនឹងស៊ូបន្តទៀតទេបើក្នុងប្រតិបត្តិហ្នឹងមានប៉ុណ្ណឹងខ្ញុំកណាសូមសួរតែប៉ុណ្ណឹងទេបងព្រោះខ្ញុំកណាចូលចិត្តស្បាត់ប្រកម្មវិធីហ្នឹងបាទបាទសូមខ្ញុំកណាឲ្យជួយស្បាត់ហើយបាទសូមអនុញ្ញាតដើម្បីស្គាល់ឈ្មោះញោមផងអាត្មាអត់ទាន់បានសួរឈ្មោះមិញខ្ញុំកណាឈ្មោះអុកសំណាងអុកសំណាងអូអុកសំណាងញោមអ្នកតែងនិពន្ធកំណាបដែរប៉ុណ្ណាបាទបាទបាទអញ្ចឹងអរគុណញោមដែលបានចូលរួមនៅក្នុងកម្មវិធីនេះអស់អីហើយអញ្ចឹងញោមណាបាទហើយគាត់លាទៅបាត់ហើយបាទអរគុណច្រើនចំពោះញោមស្រីអុកសំណាងដែលគាត់តែងតែចូលរួមនៅក្នុងកម្មវិធីនេះដែរឥឡូវយើងទទួលទូរស័ព្ទមួយទៀតសិនដើម្បីនឹងឆ្លើយសំណួររបស់ញោមអុកសំណាងបងអាឡូពីកម្មវិធីសូមចម្រើនបើកណាសូមកាផានគុំបុគ្គលចាស់ទាំងពីរបងអង្គដែលមានប្រវត្តិមានក្នុងបទផ្សាយកណាអសម្លេងនេះប្រហែលជាអាចទាយបានថាបងប្រុស004 002ខ្ញុំចាស់002សូមអធិស្ឋានបង002បាទកណាអឺមិនដឹងគុំចាស់ថា002មានសំណុំរឿងសាលាក្បីឆ្នៃក្រហមឯកណាខ្ញុំមិនដឹងនិយាយមិនចាស់ណាមានសំណុំរឿងដូចហ្នឹងណាបើកណា
បាទអញ្ចឹងខ្ញុំគណៈសូមចូលរួមខ្លះខ្លះសូមគុំចាត់បានលើកឡើងវត្តស្រ័យមិញដូចចំអស់នៃទឹកដីឯគួរប្រិយមិត្តឆ្ងល់ក៏ប៉ុន្តែសូមចូលរួមបកស្រាយចាក់ទងជំនួសអ៊ំស្រីអ៊ុកពុកសំណាងបានមិញបាទបាទសូមអញ្ជើញបងគាត់ព្រោះថាទី1មនុស្សនឹងមានពីរនាក់ក្នុងរឿងនឹងស្ថានភាពអរំទៅលើមនុស្សដែលអ្នកនោះចិត្តដានតែមាត់ឡូឡាយើងទៅស្ដីថានិយាយច្រើនហ្នឹងទៅបាទហើយថាមាត់ច្រើនយើងថាមាត់អាក្រក់ចិត្តល្អហើយមួយទៀតនោះចិត្តថាមាត់ហ្នឹងមិនតែអាក្រក់ឡូឡាទេក៏ប៉ុន្តែក៏ជាចរុកគេជាថាមនុស្សទាំងពីរហ្នឹងគឺសិតតែមនុស្សស្ថិតក្នុងស្ដៅហ្នឹងឯងស្ដៅទីរៈមូលហេតុអីព្រោះតែមនុស្សដែលចាក់រុកស្កលស្ជាលទីដល់ឲ្យគេដល់លើការគ្រោះថ្នាក់អន្តរាយឬក៏ឈ្លោះទាស់ដែលខ្វាយកណ្ដឹងគ្នានោះគឺគាត់កំពុងតែបង្កាត់ភ្លើងហើយមានតែគាត់ធ្វើយ៉ាងណាឲ្យគេក្តៅខ្សែរឿងគ្នានឹងគ្នាតែមានគាត់ប្រៀបបីដូចជាស្ទះឬក៏ជាកេះសម្រាប់ទៅអុចត្រូលឲ្យឆេះឲ្យគេកើតជាចំនួនទោះតែងហើយអ្នកដែលមាត់ឡូឡាអីស្ដីថាមាត់ច្រើនរូច្រើនមានតែចិត្តគាត់នឹងបញ្ជាឲ្យមាត់គាត់ថាមកគឺពាក្យសម្ដីជានិយាយប្របាច់ប្រប៉ោយឬអត់ប្រយោជន៍ទៅទៅឬក៏ញុះញង់ទៅទោះបីថាចិត្តគាត់ល្អមិនកំណាញ់ហ្នឹងក៏ប៉ុណ្ណឹងវិចារតែគាត់ចេញមកហ្នឹងក៏ជាទុះដែរព្រោះគេមិនចូលចិត្តអីទៅអ្នកខ្លះមិនចូលចិត្តទេជាទូទៅមនុស្សភាគច្រើនមិនចូលចិត្តទេអ្នកដែលនិយាយច្រើនរអ៊ូរទាំច្រើនហ្នឹងខ្ញុំថាចិត្តល្អឲ្យគេអស់ពីខ្លួននេះក៏ដោយតែវាជាផលអវិជ្ជមានឬក៏ជាបាបមួយខាងផ្លូវវិចារណាហើយម្នាក់ទៀតនោះគឺកំណត់អាក្រក់នោះគឺខាងផ្លូវចិត្តណាអញ្ចឹងចូលរួមតែតើនៅពីអ្នកដែលខ្ញុំស្រីបានសាកសួរបាញ់មិញណាថាស្ថិតនៅក្នុងក្តៅស៊ីរៈដែរណាមិនទាន់ល្អទេគាត់ថាម្នាក់នោះទោះបីថាចិត្តគាត់ត្រជាក់មែនតែគណិតគាត់អាក្រក់ហើយម្នាក់នេះចិត្តគាត់ល្អមែនតែវិចារគាត់អាក្រក់គឺក្តៅដូចគ្នាណាហើយគណៈចូលរួមតែប៉ុណ្ណឹងខ្ញុំចាស់ដែលសារពទានបត់ខ្ញុំចាស់លើកឡើងនោះគឺចំពេញដំណឹងអស់ហើយមិនមែនហ្នឹងថាចូលរួមយ៉ាងមួយទៀតគណៈសូមប្រកាសគុំលៀននឹងរៀបលៀនទៅជាមួយផងបាទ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 អរគុណច្រើនចំពោះបងប្រុស002បាទដែលបានចូលរួមនៅក្នុងកម្មវិធីនេះបាទអញ្ចឹងសូមចម្រើនពរលាបាទជូនពរបានជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើននិងសុភមង្គលផងដែរបាទដែលបានចូលរួមបញ្ចេញជាមតិយោបល់ជុំវិញទៅនឹងសំណួររបស់ញោមស្រីអុកសំណាងនិងដែលគាត់តែងតែផ្ដល់វត្តមានចូលរួមជាមតិយោបល់ក៏ដូចជាសាកសួរដើម្បីឲ្យប្រធានបទយើងកាន់តែមានអត្ថន័យទូលំទូលាយបន្ថែមទៅទៀតនិងជំវិញនៅក្នុងនេះផងដែរគុំចាស់ព្រះមហាយាភោគណាទៀតណាដូចជាញោមស្រីបានលើកឡើងអំបញ្ញមិញចឹងថានៅចំពោះបុគ្គលម្នាក់ដែលគាត់តែងតែទៅចាក់រុកគេឲ្យគេឆ្លោះគ្នាចឹងណាអញ្ចឹងថាចាក់រុកឲ្យគេឆ្លោះគ្នានឹងទៅនិយាយឲ្យគេក្តៅចិត្តឬក៏ថាឆ្លោះគ្នាអីចឹងអាហ្នឹងយើងចាត់ទុកថាទៅជាបុគ្គលរបៀបណាដែរហើយបុគ្គលម្នាក់ទៀតនោះគាត់ជាមនុស្សដែលប្រកែកខឹងប្រកែកអីចឹងមែនអាកណានិយាយបុគ្គលទី1ហ្នឹងណាប្រកែកខឹងប្រកែកអីមែនប៉ុន្តែគាត់ជាមនុស្សចិត្តល្អណាប៉ុន្តែបុគ្គលម្នាក់ទៀតនោះគាត់មិនសូវជាខឹងមិនសូវជាចាក់រុកគេអីទេក៏ប៉ុន្តែមិនជាចិត្តល្អប្រមាណទេគេថាអុយពាក្យខ្មែរយើងថាមឹសប៉ុន្តែកេះឆ្នាំងបាយធ្លុះហ្នឹងណាហ្នឹងចង់ដូចមិញបងប្រុសខាង002គាត់បានចូលរួមណាមតិយោបល់មកគឺល្អមែនទែនណាឥឡូវនេះគុំចាស់មានអ្វីដើម្បីនឹងចូលរួមបន្ថែមនៅក្នុងសំណួររបស់ញោមទៀតណាចឹងសូមនិមន្តណាទៀតគណៈសូមអរគុណហើយសូមអបអរស្នៃពីសំណាក់នៃប្រកាសគុណចាស់គ្រប់ព្រះអង្គញាតិញោមទាំងឡាយដែរព្រោះដោយសារសំឡេងហ្នឹងចេះតែក្អកព្រោះ
នឹងដល់ក្អកទៅផែជារំខានញាតិញោមបងកណាខានញាតិញោមខានគុណចាស់ណាអញ្ចឹងបច្ចៈជូនសេចក្តីហ្នឹងណាសេចក្តីហ្នឹងគឺសេចក្តីដែលញោមឧបាសិកាបានលើកឡើងបាញ់មិញហ្នឹងនឹងប៉ុន្តែមុននឹងឈានចូលសេចក្តីហ្នឹងចង់បច្ចៈជូនប្រធានបទហ្នឹងឲ្យញោមបានស្ដាប់ម្ដងទៀតដើម្បីងាយថាតើអ្វីដែលយើងលើកឡើងហ្នឹងវាចូលអត់កណាខ្លឹមសារនៃសុភាសិតដែលលោកបានលើកឡើងនឹងក្តៅសីរៈនឹងញាតិញោមសភាវៈក្តៅនៅទីនេះនឹងក្តៅនៅទីនេះគឺជាសភាវៈមិនល្អទេនឹងញាតិញោមណានឹងពាក្យថាក្តៅដែលយើងនិយាយថាក្តៅសីរៈនឹងពាក្យថាក្តៅនៅក្នុងសេចក្តីនឹងសុភាសិតនឹងគឺសំដៅដល់សភាវៈអាក្រក់ទោះបីថាគិតក្តោយនិយាយក្តោយធ្វើក្តោយរាល់ទាំងវើទាំងឡាយណាដែលនាំឲ្យក្តៅគឺថាវាមិនល្អទេហ្នឹងរាប់ថាសេចក្តីហ្នឹងគឺអត់ល្អអញ្ចឹងក្តៅទាំងវើដែលញាតិញោមបានលើកឡើងបានសាក់សួរអំបញ្ញមិញហ្នឹងថាតើទាំងវើហ្នឹងវានាំឲ្យក្តៅឬអត់ក្តៅខ្លួនឯងក្តីក្តៅអ្នកដទៃក្តីឬក៏ឆេះណានាក្តៅហ្នឹងក្តៅហ្នឹងក្តៅក្នុងទីហ្នឹងគឺសំដៅដល់សភាវៈអាក្រក់ណាសភាសិនហ្នឹងចំណែកឯត្រជាក់ស៊ីជ្រៅហ្នឹងខ្លឹមសារនៃសភាសិតហ្នឹងគឺសំដៅដល់សភាវៈល្អអ្នកដែលមានចិត្តស្ងប់អ្នកដែលមានចិត្តធន់អ្នកដែលមានចិត្តធ្ងន់អ្នកដែលចេះពិចារណាហ្នឹងសេចក្តីហ្នឹងពិចារណាយ៉ាងម៉េចពិចារណាដើម្បីញ៉ាំងប្រយោជន៍ទាំងឡាយប្រយោជន៍ខ្លួនឯងក្តីប្រយោជន៍របស់អ្នកដទៃក្តីប្រយោជន៍របស់សង្គមជាតិក្តីនិងពិចារណាមានចិត្តធ្ងន់ធ្វើយ៉ាងណាឲ្យប្រយោជន៍នោះសម្រេចញាតិញោមត្រជាក់នឹងដែលយើងហៅថាត្រជាក់ស៊ីជ្រៅនឹងស៊ីជ្រៅក្នុងន័យនេះមានន័យថាអ្នកដែលអាចធ្វើប្រយោជន៍តូចឲ្យទៅជាប្រយោជន៍ធំនឹងស៊ីជ្រៅនឹងមានន័យថាបើកិច្ចការនោះតូចបើរឿងនោះតូចមនុស្សនោះអាចធ្វើឆ្នៃគិតពិចារណាយ៉ាងណាឲ្យកិច្ចការនោះទទួលមកវិញបានលទ្ធផលល្អបានផ្លែផ្កាច្រើននិងផ្លែផ្កាច្រើននឹងនឹងប្រហែលជាញាតិញោមអាចពិចារណានៅក្នុងសេចក្តីដែលបានលើកឡើងមកមិញអ្នកខ្លះគេហៅថាក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅដែរពេលខ្លះគេសំដៅដល់អ្នកដែលឆាប់ខឹងដែរតែខឹងហើយច្បាត់ខឹងវិញអាហ្នឹងគេច្រើននិយាយអញ្ចឹងដែរគុណចាស់ណាឧទាហរណ៍ថាគ្រួសារមួយកោកកាចឆេវឆាវស្ដីថាឲ្យអីចឹងល្អល្ធមប៉ុណ្ណឹងសណ្ដានចិត្តល្អដូចញោមបានលើកឡើងហ្នឹងវាខ្លះថាគាត់ចេះតែខឹងគាត់ចេះមោម៉ៅអីចឹងប៉ុន្តែគាត់ចិត្តល្អអីចឹងទៅប៉ុន្តែអានេះក៏មិនជាប្រការអីល្អដែរប្រការល្អហ្នឹងគឺកុំខឹងទៅល្អហើយរៀនទប់រៀនអត់រៀនធន់រៀនខន្តីចំពោះសេចក្តីហ្នឹងទៅនឹងគាត់បញ្ជាក់ជូនថាក្តៅជាសភាវៈមិនល្អចំណែកឯត្រជាក់ក្នុងនេះគឺជាសភាវៈនៃសេចក្តីសុខស្ងប់សូមអរគុណកណាទៀនគណៈអបគុណដោយសារតែប្រិមិត្តយើងណាហៅទូរស័ព្ទមកច្រើនប្រព័ន្ធណាអញ្ចឹងទេសូមអនុញ្ញាតដើម្បីនឹងទទួលប្រព័ន្ធទូរស័ព្ទខាង0991ទៀតសិនណាដែលគាត់ហៅមកច្រើនដងហើយគណៈអញ្ចឹងសូមអនុញ្ញាតដើម្បីទទួលប្រព័ន្ធទូរស័ព្ទណាអាឡូពីកម្មវិធីសូមចម្រើនពរគណៈស្វាយបង្គំសូមចម្រើនពរញោមសូមអនុញ្ញាតដើម្បីនឹងស្គាល់ឈ្មោះញោមជាមួយសិនពរខ្ញុំកណាលៀងហេងលៀងហេងញោមលៀងហេងណាអញ្ជើញខលមកពីខាងណាដែរញោមនៅភ្នំពេញហ្នឹងបាទនៅភ្នំពេញបាទជុំវិញទៅនឹងប្រធានបទដែលខ្ញុំដែលអាត្មាបានលើកឡើងតាក់ទិនទៅនឹងក្តៅសីរៈតិចស៊ីជ្រៅហើយគុំចាស់ប្រាំហាយាភពបានបកស្រាយមកអំបញ្ញមិញហ្នឹងញោមមានអ្វីដើម្បីនឹងចូលរួមឬក៏មានអ្វីដើម្បីនឹងសាកសួរបាទអញ្ចឹងសូមអញ្ជើញបាទ
ាចង់សួរចង់មានសំណួរសួរពីព្រះអង្គថាកណាក្តៅសិរិយតិចស៊ីជ្រៅបាទបើអង្គណាបានធ្លាប់ពីកណាសុំស្វែងលំគុំសុំសមាទោសតែលុយនិយាយទៅព្រះអង្គមិនត្រឹមត្រូវយ៉ាងណាព្រោះអត់ធ្លាប់សោះជាលើកទី1បាទបើអត់អីទេញោមបើអាចព្យាយាមយូរតែគង់តែចេះបើកណាតែស្ដាប់រាល់ត្រឹករហូតរាប់ខែតែកណាធានទេជូនអូបាទអញ្ចឹងលើពាក្យដែលនិយាយមានពុទ្ធិកាព្រះអង្គមានពុទ្ធិកាមិននេះបាទបើចាប់អារម្មណ៍ថាជំនាន់ពលពតខ្ញុំកណានៅជំនាន់ពលពតណាព្រោះនៅពួកអ្នកដែលធ្វើការហ្នឹងនិយាយថាប្រយ័ត្នពាក្យពាក្យហ្នឹងក៏ឲ្យចាំក្តៅស៊ីរៈតិចស៊ីជ្រៅអ្នកឯងត្រូវប្រយ័ត្នខ្លួនមែនតើបើបើពាក្យនេះនិយាយមកគឺខ្ញុំកណាចាប់អារម្មណ៍ព្រះអង្គមានពុទ្ធិកាប្រមាណចំនួននៅលើបកស្រាយនៅមុនមិញកណាដឹងយល់ថាគឺល្អបំផុតបើបើត្រឹមត្រូវបំផុតល្អបំផុតដែលខ្ញុំកណាធ្លាប់បានសុំសិលនឹងរាល់ពេលវេលារាល់ថ្ងៃរាល់ខែមកនឹងតែកណានៅចង់ដឹងថាពាក្យសិរិយវជ្ជៈត្រូវចំពោះពាក្យសំណួរដែលបងនិយាយមិញហ្នឹងខ្ញុំកណាចង់មានសំណួរសួរទៅព្រះអង្គថាក្តៅសិរិយតិចស៊ីជ្រៅនេះជាជំនាន់ពុទ្ធោគេជ្រើនិយាយពាក្យថាឧទាហរណ៍ថាគេចង់និយាយមកលួងលោមមកយុវជនយើងតែជាពាក្យតិចជាពាក្យតិចបំផុតឲ្យយុវជននឹងធ្វើឲ្យយុវជននឹងធ្វើតែបែរទៅតិចហ្នឹងទៅមិនល្អវិញទៅកន្លែងមិនល្អវិញហើយដល់ពេលពាក្យដែលក្តៅអសរោះមកពាក្យគម្រោះគម្រើយមិត្តឯងចេះមួយមិត្តឯងចេះមួយមិត្តឯងត្រូវធ្វើចេះអានេះក្តៅនេះខ្ញុំកណាធ្លាប់ឃើញម្នាក់នឹងនិយាយគឺពាក្យក្តៅនឹងមកល្អបើបើណែនាំទៅផ្លូវល្អបើបើតែដល់ពេលពាក្យតិចទុនខ្លួនលងលោមនឹងមកស្រាប់ទៅផ្លូវអាក្រក់វិញបើបើកណាតើពាក្យនេះជាពាក្យដែលសិរិយតិចស៊ីជ្រៅចូលក្នុងន័យនឹងដែរឬមួយក៏យ៉ាងណាគុណចាស់បើបើបើខ្ញុំមានសំណួរប៉ុណ្ណឹងទេឬមានអ្វីដើម្បីនឹងសួរបន្តទៀតបើអញមានសំណួរសួរមួយទៀតថាបើបើដែលបងបកស្រាយរឿងតិចជននៅបាសិកាមិនមិនសំណាងនិយាយពីថាមនុស្សក្នុងគ្រួសារដែលมันល្អពាក្យផ្អែមល្ហែមបែរទៅជាពាក្យលោកវិជូចាវិញនោះបាទខ្ញុំតាយល់ស្របណាស់ពាក្យផ្អែមពីរោះគួរថាឲ្យចូលក្នុងជាប់ក្នុងចិត្តក្នុងអារម្មណ៍របស់ខ្ញុំកណាតែបែរពាក្យផ្អែមពីរោះពាក្យលួងលោមហ្នឹងបែរទៅជាពាក្យហ្នឹងញុះញង់ពាក្យហ្នឹងអន្តរាយវិញបាទបាទតែបើសិនជាខ្ញុំកណាធ្លាប់ប្រឡូកមកអាយុខ្ញុំកណាហាជាងហើយចិត្តពាក្យខ្លះมันអាចរស់សោះចេញមកគម្រោះគម្រើយចេញមកក្តៅចេញមកมันត្រជាក់សោះតែជាពាក្យជានៃជាគំនិតដ៏ល្អរបស់មនុស្សក្នុងវិញល្អបំផុតរោទីបំផុតគ្មានតែពេលណែពាក្យដែលត្រជាក់បំផុត
ពាក្យតិចបំផុតនឹងឲ្យផ្អែមលួងលោមតែពាក្យនេះជាពឹកពលទៅវិញទៅជាអន្តរាយវិញបាទអរគុណម្ចាស់គួរថាពាក្យនឹងវាចូលទៅក្នុងស្ដៅសិរិយតិចសិជ្រៅដែរបាទបាទបាទមានតែប៉ុណ្្នឹងទេអញ្ចឹងខ្ញុំណាបាទកណាកណាបាទមានតែប៉ុណ្្នឹងសំណួរទាំងកណាស្វាយគុំលាបាទអរគុណច្រើនចំពោះញោមស្រីលៀងហេងបើដែលគាត់បានបញ្ចេញមតិយោបល់នៅក្នុងកម្មវិធីរបស់យើងក៏ដូចជាមានសំណួរសាកសួរមកក្នុងកម្មវិធីរបស់យើងផងដែរបើឥឡូវនេះសូមអនុញ្ញាតដើម្បីនឹងទទួលប្រព័ន្ធទូរស័ព្ទមួយខ្សែទៀតដែលគាត់បានហៅចូលមកហើយបើចឹងអាឡូសូមចម្រើនបើកណាសូមស្វាគមន៍មរាយគុណគ្រប់អស់បើសូមចម្រើនបើសូមអនុញ្ញាតដើម្បីនឹងស្គាល់ឈ្មោះជាមុនសិនបើខ្ញុំកណាឈ្មោះតមួយតាមមួយបាទបើជើញមកពីខាងណាដែរខ្ញុំបាទទៅពីខាងកំពង់កប៉ិលអូខាងកំពង់បំកំពង់កប៉ិលអញ្ចឹងណាប៉ិបិលកំពង់ប៉ិបិលអាត្មាហៅឈ្មោះមិនចាំបើបើស្រុកនិគុនដែរបើមិនខ្ញុំបានស្ដាប់មកហើយណាមានអ្វីដើម្បីនឹងចូលរួមឬឬក៏មានជាសំណួរបាទវាសិតបុរាណថាចេះពីរៀនមានពីរោគបាទអាសូមកន្តិកអាត្មាសូមអនុញ្ញាតថាហើយយើងជជែកតែប្រធានបទមួយទេញោមដោយសារតែពេលវេលាយើងអត់មានច្រើនទេព្រោះប្រធានបទមួយយើងជជែកអត់ទាន់ចប់ទេអញ្ចឹងទៅញោមអាចជជែកទៅលើប្រធានបទក្តៅស៊ីរៈតិចស៊ីជ្រៅហើយក៏អាចសួរជុំវិញទៅនឹងប្រធានបទរបស់យើងដែរបើសូមអធិស្ឋានពីញោមញោមណាបើស្មានណាបើអញ្ចឹងកណាស្វែងគុំនេះបើបើបើចាំស្ដាប់គុណបើបើអរគុណច្រើនអញ្ចឹងញោមបើដែលណែញោមអាចចូលរួមនៅពេលក្រោយទៀតហើយអាចមកតំណាក់តំណងមកប្រព័ន្ធទូរស័ព្ទរបស់កម្មវិធីបានចាំចុងមកអាត្មានឹងជម្រាបជូនឥឡូវអនុញ្ញាតទទួលប្រព័ន្ធទូរស័ព្ទមួយខ្សែទៀតបើអាឡូពីកម្មវិធីសូមចម្រើនបើប្រកូនណាមចាស់សូមក្រាបថ្វាយសង្គមព្រះអង្គបើបើសូមចម្រើនខ្ញុំកណាឈ្មោះស្រីស្រីស្រីតអភិបាលស្រុកបាត់អន់ខេត្តបាត់ដំបងទៀតបើបើស្រីស្រៀងចឹងណាខ្ញុំគប់កូនណាម្ចាស់បើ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 ខ្ញុំជ្រះថ្លាណាទៀតហើយកម្មវិធីនេះល្អទូទាំងប្រទេសរកអ្វីព្រៀបបានទេខ្ញុំមិនណាចង់ចូលរួមកម្មវិធីពាក្យថាក្រៅជាតិជាស៊ីជ្រៅនឹងមិនតាច់ទៀតបើបើប្រកូនណាម្ចាស់នៃអ្វីដែលលោកអ្នកប្រាជ្ញក៏ដូចជាសពរស់ជួននៅលោកបានចូលរួមទាំងបានមកសពជាត្រឹមត្រូវទាំងអស់បាទបាទហើយបាទគណាហើយនៃប្រសាសរបស់បងស្រីម្នាក់អំបញ្ញមិញហ្នឹងក៏ត្រូវដែរទៀតត្រូវទាំងអស់ទទួលយកបានល្មមទទួលយកបានពាក្យហ្នឹងវាក្បោបទាំងអស់ប៉ុន្តែខ្ញុំគណាចង់ចូលរួមតាមចេះថាបុរាណាចារលោកចងក្រងពាក្យនេះមិនដឹងពីជំនាន់ណាមកទេប៉ុន្តែមានន័យជ្រៅមួយទៀតដែលខ្ញុំគណាធ្លាប់ថានសភុអាយអាដាមត្រេងវ៉ាញ់ក្តីលោកគួយពីលេងក្តីនិយាយពីប្រវត្តិមកពីតុងទៀតបាទបាទប្រវត្តិមកពីតុងគាត់ធ្វើបដិវត្តមិនមែនបាំងជោគជ័យទាំងស្រុងទេទៀតបាទបាទគាត់បរាជ័យនោះបរាជ័យនោះមហាបរាជ័យប៉ុន្តែគាត់ជាមនុស្សដែលអានបត្រៃវិដកយើងហ្នឹងតាមថានោះខ្ញុំកណាធ្លាប់អានថាគាត់មើលចប់ហើយល្អិតល្អន់ណាស់បត្រៃវិដកយើងហ្នឹងទៀតបាទបាទបានជាទុំដល់ពេលគាត់ប្រទះរឿងមួយគឺរឿងចន្ទគុតហ្នឹងបងបាទបាទ
រឿងចន្ទគុតហ្នឹងគាត់រត់ទៅចាញ់សង្គ្រាមហ្នឹងគឺគាត់រត់ទៅនៅទីខ្លួនទៅនៅជនបទមួយបាច់សញ្ញាធ្វើអ្នកកំសត់សូរគុតសុំផ្ទះគេនៅដល់និយាយមកចាក់ផ្ទះហ្នឹងគាត់ធ្វើនំបាយឲ្យកូនស៊ីបាទបាទធ្វើនំបាយឲ្យកូនស៊ីចាក់នំបាយណាកូនវាឃ្លានពេកហ្នឹងវាយកមកខាងគាត់បាទខាងគាត់ពេកម្ដាយហ្នឹងគាត់ជេរកូនហ្នឹងវាបាទគេថាអាលងងអាលងងដោយអាចន្ទគុតនោះភ្លឺភ្លឺហើយមិនគុំមិនស៊ីអាជីជីទៅអាក្តៅនោះអាក្តាក្តៅហ្នឹងអាទៅស៊ីទៅវាលៀកមាត់បាទបាទអាដល់ប៉ុណ្ណឹងចន្ទគុតលោកភាក់ខ្លួនហ្មងលោកនៅនឹងបរាជនៅផ្ទះហ្នឹងភាក់ខ្លួនអូអញរើបំរាស់យករីសម្បត្តិវិញមិនបានទេដូច្នេះអញធ្វើបដិវត្តហ្នឹងរៀបចំតាមចំណបត្តិតាមបៃវៃទៅតាមយករីវិញធ្វើបានបាទបាទដោយសំណិតយ៉ាងដូច្នេះហើយធ្វើផ្លូវទៅទួលគាត់រៀបចំបដិវត្តគាត់សាស្ត្រថ្មីហៅថាបដិវត្តជនបទវត្តទីក្រុងបាទបាទហើយរបៀបនេះឯងគឺឆ្នាំ1970គឺរបៀបបដិវត្តរបស់ខ្មែរក្រហមក៏របៀបយ៉ាងដែរបាទបាទប៉ុន្តែបរាជ័យឆ្នាំ75ពួកប៉ុលពតបរាជ័យទៅទៅព្រំដែននោះក៏វារៀបចំចង់ធ្វើអញ្ចឹងដែរក៏ធ្វើទៅមនុស្សទៅមនុស្សជាមួយនៅសម្ដេចដៃជួរដែលលោកប្រើនយោបាយ3កប់នោះទៀតបាទបាទអូអត់ទាស់នយោបាយ3កប់ហ្នឹងគឺឈ្នះអាបោតហ្នឹងគឺគ្មានថ្ងៃលើក្បាលរួចដល់មួយថ្ងៃនេះដោយសារស្នាដៃដ៏ធំធេងរបស់សម្ដេចដែលលោកឆ្លោកអានដែលលោកឆ្លោកសិក្សាយ៉ាងច្បាស់លាស់រឿង3កប់ហ្នឹងទៀតតែក្នុងណាសូមចូលរួមយោបល់ប៉ុណ្ណឹងហើយខុសត្រូវយ៉ាងណាសូមអស់លោកអ្នកស្ដាប់ក៏ដូចប្រគល់ម្ចាស់គ្រូអង្គមេត្តាអបិទោអគ្គិស័យឲ្យខ្ញុំកាន់ណាដោយអនុគ្រោះទីនេះបាទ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 ចឹងសូមអរគុណច្រើនញោមដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងបាទឥឡូវនេះពេលវេលាយើងក៏ខិតគៀកមកដល់ទីបញ្ចប់ផងដែរប៉ុន្តែឥឡូវសូមអនុញ្ញាតទទួលប្រព័ន្ធទូរស័ព្ទទៀតបានប្រមាណជា2នាទីបាទដែលគាត់បានហៅចូលមកហើយបាទបាទចឹងសូមឥឡូវពីកម្មវិធីសូមចម្រើនបាទណាសូម08សូមការស្វាគមន៍គុនចាស់ពីព្រះអង្គ008បាទបាទមានអ្វីដើម្បីនឹងចូលរួមបាទសូមអញ្ជើញតែម្ដងព្រោះនាទីយើងក៏ចិត្តអស់ហើយដែរបាទសូមអញ្ជើញបាទគណៈពាក្យថាក្តៅស៊ីរយៈនិជ្ជៈស៊ីជើងគុនចាស់បាទបាទពួកពាក្យហ្នឹងខ្ញុំធ្លាប់ជួបផ្ទាល់ពួកលើកឧទាហរណ៍ដូចអ្នកលក់ទឹកឃ្មុំអញ្ចឹងតែលក់ទឹកឃ្មុំគេមកលក់ទឹកឃ្មុំគេមិនសត្វល្អទេគេមកនិយាយផ្អែមគេរស់ដើម្បីឲ្យយើងជឿតែទឹកឃ្មុំនឹងគេសត្វពួកដល់អ្នកគេបាទអរសូមអធិស្ឋានទៅដល់បងប្រុស008ផងដែរប្រហែលជាប្រព័ន្ធទូរស័ព្ទយើងមិនដឹងជាយ៉ាងម៉េចទេណាបើអញ្ចឹងសូមអនុញ្ញាតទៅដល់ប្រិមិត្តទាំងអស់មិនទទួលប្រព័ន្ធទូរស័ព្ទបន្តទៀតទេដោយសារតែពេលវេលាយើងខិតមកដល់ទីបញ្ចប់ហើយផងដែរអញ្ចឹងតែឃើញថាប្រិមិត្តរបស់យើងគឺគាត់មានចំណាប់អារម្មណ៍ទៅនឹងប្រធានបទរបស់យើងខ្លាំងមែនទែនហើយជុំវិញនឹងប្រធានបទរបស់យើងក៏មានមតិយោបល់នឹងការចូលរួមផ្លែកផ្លែកហើយស្របជាមួយនឹងកម្មវិធីរបស់យើងផងដែរណាគុំចាស់ព្រះមហាយាវហោគណៈទីនគណៈហើយនៅក្នុងនេះផងដែរក៏មានសំណួរមួយរបស់ញោមស្រីលៀងហេងនឹងដែរគាត់សួរមកព្រោះយើងនៅសល់សំណួរមួយមិញរបស់ញោមស្រីលៀងហេងនឹងដែលគាត់សួរថានៅក្នុងសម័យលោកបតឯណោះនឹងគាត់សួរទៅក្នុងសម័យលោកប៉ាត់ប៉ុន្តែទាញមកវិញថាតកតិនទៅនឹងមនុស្សដែលចង់និយាយថាគេអប់រំមនុស្សបែបតិចនឹងការអប់រំមនុស្សបែបក្តៅឧទាហរណ៍ថា
ការនិយាយមនុស្សបែបលួងលោមហើយនិងការនិយាយមនុស្សបែបដាក់បញ្ជាអានេះគាត់ចង់សួរថាតើទង្វើរបៀបនេះអាចទាញចូលទៅនឹងក្តៅស៊ីរៈតិចស៊ីជ្រៅបានទេគណៈទៀនអញ្ចឹងសូមប្រគេនទៅគុណចាស់ព្រះមហាយាភោដើម្បីបញ្ចេញមតិយោបល់គណៈទៀនសូមនិមន្តគណៈសូមអរគុណហើយសាជាថ្មីម្ដងទៀតថាចង់បញ្ជាក់ជូនអ្នកញោមពុទ្ធបរិស័ទដែរនឹងយើងជួបយ៉ាងម៉ែនអ្នកខ្លះលោកនេះប្រើគេហៅថាមជ្ឈបាយតិចតិចមជ្ឈបាយតិចតិចហ្នឹងដើម្បីអីដើម្បីបានប្រយោជន៍ឬក៏ធ្វើយ៉ាងណាឲ្យមនុស្សក្តៅក្រហាយហ្នឹងក៏សឹងមានជាពិសេសដូចជំនន់លោកពតអីចឹងទៅយើងឃើញដូចញោមបានលើកឡើងតាមពិតទៅមិនចម្លែកអីទេញាតិញោមអាចយល់បានគ្រាន់តែថាក្នុងខ្លឹមសារនៃសុភាសិតនេះដែលខ្ញុំប្រកាសអាត្មាភាពបកស្រាយទាញយកត្រជាក់ជាសភាវៈល្អក្នុងបំណងថាបើសន្តានចិត្តញាតិញោមពុទ្ធបរិស័ទត្រជាក់ស្ងប់និងត្រជាក់ស្ងប់វាអត់ក្តៅវាជ្រះថ្លាត្រជាក់ស្រួលញាតិញោមមានឱកាសគិតបានរឿងល្អល្អនឹងគិតបានរឿងល្អហើយធ្វើប្រយោជន៍អីក៏សម្រេចដែរហ្នឹងចង់និយាយអញ្ចឹងណានឹងមិនមែនចង់និយាយថាត្រជាក់ក្នុងបំណងមួយញុះញង់បៀតបៀនឈ្នាននេះឬក៏ជាកលមយានោះទេណាត្រជាក់ហ្នឹងគឺស្របទៅតាមខ្លឹមសារធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងអំពីការត្រជាក់ការសុខការស្ងប់ការចេះអត់សង្កត់អត់ធន់ខន្តីហ្នឹងវាជាលក្ខណៈមួយធ្វើឲ្យយើងសម្រេចប្រយោជន៍បានណាដែលសម្ដែងត្រជាក់ហ្នឹងត្រជាក់ក្នុងខ្លឹមសារនៃសុភាសិតហ្នឹងកណាទៀតតែដោយឡែកចុះបើញាតិញោមថាត្រជាក់ដែរតែត្រជាក់ពុះពេញដោយល្បិចកលមេយានឹងឧទាហរណ៍ថាមីងក្មួយអញ្ចឹងទេចុះក្មួយមកពីខេត្តមកសុំផ្ទះសំបាននៅស្នាក់រៀនសិក្សារៀនសូត្រនឹងក្មួយខាងប្តីអញ្ចឹងប្តីទៅធ្វើការបាត់គុនចាស់នឹងឹងហើយភរិយានឹងអូនៅមុខប្តីនឹងយកចិត្តណាស់ញាតកលមយានឹងល្អយកចិត្តទុកដាក់មហៀនប្រើមហៀនថាមហៀនស្ដីអីទេឲ្យតែគិតខំសិក្សារៀនសូត្រទៅតែប្តីមិននៅទៅធ្វើការបាត់ណាប្រើផងបោកគក់ធ្វើអញ្ចឹងនិយាយទៅញាតិញោមជួបប្រទេសជាងលោកនឹងជួបប្រទេសជាងលោកធ្វើកិច្ចការសពសារពើបចៅឈ្នានេះឬក៏វិតវៀនវាយដំច្រំធាក់អីសឹងតែមានក្នុងសង្គមយើងសពថ្ងៃអញ្ចឹងរាប់ថាមិនតិចដែរយ៉ាងម៉េចអញ្ចឹងថាមែនទេมันអាចចាត់ចូលតិចនឹងបានទេតិចក្នុងន័យនេះគឺប្រព្រឹត្តទៅក្នុងសេចក្តីល្អដែលអាចញ៉ាំងប្រយោជន៍របស់ខ្លួនផងប្រយោជន៍អ្នកដទៃផងឲ្យសម្រេចមិនមែនតិចឲ្យគេអន្តរាយក្តៅក្រហាយដូចយើងលើកឡើងថាចំនួនលោកពតគេប្រាំសុខបាយតិចសួរថាតិចហ្នឹងដើម្បីអីតិចដើម្បីប្រយោជន៍ខ្លួនឯងឬប្រយោជន៍អ្នកដទៃគណៈទេប្រយោជន៍នោះมันត្រឹមតែតិចរបស់គាត់ហ្នឹងមិនមែនតិចដើម្បីប្រយោជន៍ណាមួយទេវាអាចថាទង្វើលទ្ធផលដែលគាត់តិចហ្នឹងដុតទាំងខ្លួនគាត់និងធ្វើគាត់អន្តរាយគឺគាត់អន្តរាយដែរណាអ្នកដតីយ៉ាងម៉េចដែរងប់ចិត្តអស់ប្រជាជនខ្មែរយើងឃើញទេហ្នឹងអាសួរថាមជ្ឈបាយត្រជាក់របស់គាត់ហ្នឹងម៉េចត្រជាក់យ៉ាងម៉េចត្រជាក់ហ្នឹងនាំឲ្យមនុស្សសុខស្ងប់ត្រជាក់ហ្នឹងនាំឲ្យមនុស្សបានសេចក្តីសុខឬក៏ទទួលបានផ្លែផ្កាល្អថាទេអញ្ចឹងមិនមែនត្រជាក់ទេមជ្ឈបាយរបស់គាត់ហ្នឹងគឺជាកលមេយាដែលធ្វើឲ្យប្រទេសជាតិឬក៏សង្គមយើងទាំងមូលក្តៅក្រហាយនេះទេវាជាមជ្ឈបាយដែលក្តៅទៅវិញទេវាត្រជាក់មើលទៅរូបភាពខាងក្រៅមែនតែវាក្តៅក្រហាយខាងក្នុងណាក្រៅក្រហាយខាងក្នុងឯងកុំចាស់ឃើញក្តៅទេណាអ្នកដតី
អនុវត្តតាមសុបាយរបស់គាត់ក្រៅកាហាយស្លាប់បាត់បងអស់គាត់ខ្លួនឯងទៀតក៏ឆេះក្តៅរូលរៀលខ្លួនគាត់រហូតដល់ទីបញ្ចប់និងទទួលលទ្ធផលដូចញាតិញោមប្រជាពុទ្ធបរិស័ទបានឃើញអញ្ចឹងក្នុងន័យនេះពុទ្ធបរិស័ទអាចបញ្ជាក់បានត្រជាក់ដែលប្រកបដោយកលមយាដែលញាតិញោមថាអ្នកខ្លះមកនិយាយល្អល្អតែបីទទួលយកផលប្រយោជន៍អញ្ចឹងអានោះគេមិនមែនហៅត្រជាក់ទេនឹងគេហៅថាជាល្បិចជាកលមយាដើម្បីសម្រេចប្រយោជន៍ខ្លួនឯងទេនិយាយត្រជាក់ត្រជាក់អញ្ចឹងឯក្តៅទៅទៀតសោតមិនមែនអសុទ្ធតែក្តៅយើងឃើញថាគេនិយាយម្ដាយឪពុកស្ដីថាឲ្យកូនចៅយើងរាប់ថាក្តៅទេវាមិនមែនអញ្ចឹងទេម្ដងឪពុកម្ដាយមិនមែនក្តៅទេក្តៅទាំងវើក្តៅទាំងឡាយវាមិនមែនថាក្តៅដូចគាត់និយាយនោះយើងថាក្តៅធ្វើឲ្យកូនឆេះធ្វើឲ្យកូនអីដូចភ្លើងប៉ះទៅវាក្តៅវាឆេះនោះទេមិនមែនទេគាត់ក្នុងបំណងញ៉ាំងកូនរបស់គាត់ឲ្យប្រព្រឹត្តទៅសម្រាប់ប្រយោជន៍កិច្ចការដែលគាត់ចង់បានឬក៏កូនគាត់ចង់បានសង្គមចង់បានទេដែលក្តៅគាត់ស្ដីថានោះយើងមិនអាចចាត់រាប់ថាទង្វើនោះជាទង្វើក្តៅទេណាវើក្តៅទេក្តៅក្នុងនេះយើងចង់និយាយថាមនុស្សដែលប្រកបដោយកំហឹងណាហើយកំហឹងតែកំហឹងមិនទូអកុសលទេគុណចាស់ណាកំហឹងនឹងចង់និយាយថាក្តៅក្នុងសុភាសិតនេះគឺអ្នកដែលប្រកបដោយកំហឹងត្រជាក់ក្នុងនេះគឺអ្នកដែលមានចិត្តអត់ធន់សង្កត់ចិត្តប្រព្រឹត្តទៅដើម្បីញ៉ាំងប្រយោជន៍ឲ្យសម្រេចបានល្អណាចូលរួមប៉ុណ្ណេះសូមអរគុណគ្នាគណៈអបគុណណាស់ទៀតណាតាមការបកស្រាយមកគឺមានច្រើនទៀតតែដោយពេលវេលាយើងមិនអនុញ្ញាតឲ្យបកស្រាយបន្តទៅទៀតបានណាដូចគុណចាស់បានបញ្ជាក់មកហើយថាគណៈបើយើងធ្វើអ្វីដោយសេចក្តីត្រជាក់ចិត្តយើងធ្វើអ្វីដោយមានការពិចារណាធ្វើអ្វីដោយមានការគិតទុកជាមុននោះគេឲ្យឈ្មោះថាការធ្វើដោយត្រជាក់អញ្ចឹងត្រជាក់នឹងរមែងទទួលបាននៅលទ្ធផលច្រើននឹងប៉ុន្តែបើយើងធ្វើអ្វីដោយក្តៅចិត្តមិនបានគិតទុកជាមុនចង់ធ្វើក៏ធ្វើភ្លាមនឹងគឺមិនទទួលបានលទ្ធផលច្រើនទេគឺយើងទទួលបានលទ្ធផលតិចតែប៉ុណ្ណោះដោយសារតែយើងមិនបានគិតទុកជាមុនណាហើយឥឡូវពេលវេលាយើងខិតមកដល់ទីបញ្ចប់ខ្ញុំគណៈអាត្មាក៏សូមអរព្រគុណទៅដល់គុណចាស់ព្រះមហាយាភោហើយថ្ងៃនេះគឺក្អកខ្លាំងណាស់ហើយមានអាពាធផងតែនៅតែមកបំរើនៅសតន្ត្រីរំរបស់គណៈគុណចាស់ញាតិញោមបានណាអរគុណគុណចាស់ណាហើយជាចុងក្រោយនេះក៏សូមថ្លែងអំណរគុណទៅដល់ណាអ្នកដែលតែងតែចូលរួមឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងគឺឯកឧត្តមផាន់ផិននិងលោកជំទាវសេងដួងដែលតែងតែចូលរួមឧបត្ថម្ភជារៀងរាល់ខែរៀងរាល់ថ្ងៃផងដែរហើយនិងលោកជំទាវផាន់ម៉ូលីដានិងដែលហៅថាជំទាវរីករាយដែលគាត់តែងតែចូលរួមឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងផងដែរណាហើយឥឡូវនេះពេលវេលាយើងខិតមកដល់ទីបញ្ចប់ខ្ញុំគណៈអាត្មាភាពជាមួយនឹងព្រះមហាចាភោពសុមេត្តាខន្តីនិងអភ័យទោសដល់កណ្ដាលកំចាស់ញាតិញោមព្រះប្រុសទាំងអស់ក្រែងលោមានកំហុសខុសឆ្គងនៅក្នុងការរៀបចំកម្មវិធីនៅក្នុងថ្ងៃនេះដោយប្រការណាមួយក៏សូមមេត្តាខន្តីនិងអភ័យទោសគណៈនេះខ្ញុំគណៈសូមប្រគេនពរជូនពរដល់កណ្ដាលកំចាស់ញាតិញោមព្រះប្រុសទាំងអស់ជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនប្រកបដោយសុភមង្គលសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា